បាទនេះខ្នាយខ្នាយជ្រូកជ្រូកទឹកបាទតម្រៃទឹកបាទកូនកំប៉ាសិនបាទគឺថាមិនងាយទេបាទនេះគឺថារបស់សុទ្ធតាបាទមិនមែនខ្លាំងខ្លាយទេបាទជារបស់សុទ្ធតាអ្នកឃើញហ៎អត់មានជាប់ទេគឺតែឆ្អឹងក្រុងឆ្អឹងមែនតែនបាទព្រោះយ៉ាងដូចខ្នាយតាន់ដូចខ្នាយនេះចឹងបាទពុតប្រកបណាបាទឃើញហ៎បងប្អូនអ្នកតាមដានVCN Media VCN Media VCN TV បាទគឺរបស់នេះมันងាយរកបានទេបាទសុទ្ធណាស់បងបានប្រើតិចជុំមកបាទឃើញហ៎បាទនេះថ្មិញទេបាទបាទអូខេខ្ញុំចេះច្រឡំប៉ះមានដាក់ speaker ចិត្តហ្នឹងភ័យដែរញាក់ដែរបាទឃើញហ៎សុទ្ធល្អណាស់បាទឃើញអត់មិនមែនខ្លាំងខ្លាយគឺរបស់សុទ្ធហ្មងនៅនេះក្រុងឆ្អឹងមែនតែនហ្មងនៅប៉ុន្តែអត់មានណាហ៊ានយកទេសិតតែកាមេរ៉ាគេដាក់ពេញបាទបងប្អូនឃើញហើយអានេះស្គៀមបាទថ្មិញអស់ស្គៀមវាបាទនឹងមកយកឆ្លាក់ធ្វើជាព្រះបាទប្រើទៅចែកជុំមកបាទហើយមិនមែនរបស់ជាប់ទេបាទបាទសូមបងប្អូនឃើញណាតែតាមដានណា VCN បាទមើលនេះសុទ្ធល្អណាស់នេះប៉កាយស័ក្តិសិទ្ធរបស់នេះប្រើរត់ជាក់ជុំមកបាទបាទអរគុណបាទនេះគ្រងចាក់ចាំតួនេះមិនមែនជាប់ទេបាទគួរជ្រូកទឹកកន្លែងនេះកន្លែងជ្រូកប៉តម្រៃទឹកបាទបាទនេះខ្នាយខ្នាយជ្រូកជ្រូកទឹកបាទតម្រៃទឹកបាទកូនកំប៉ាសិនបាទគឺថាมันងាយទេបាទនេះគឺថារបស់សុទ្ធតាបាទមិនមែនខ្លាំងខ្លាយទេបាទជារបស់សុទ្ធតាអ្នកឃើញហ៎អត់មានជាប់ទេគឺតែឆ្អឹងក្រុងឆ្អឹងមែនតែនបាទព្រោះយ៉ាងដូចខ្នាយតាន់ដូចខ្នាយនេះចឹងបាទពុតប្រកបណាបាទឃើញហ៎បងប្អូនអ្នកតាមដានVCN Media VCN Media VCN TV បាទគឺរបស់នេះมันងាយរកបានទេបាទសុទ្ធណាស់បងបានប្រើតិចជុំមកបាទឃើញហ៎បាទនេះថ្មិញទេបាទបាទអូខេខ្ញុំចេះច្រឡំប៉ះមានដាក់ speaker ចិត្តហ្នឹងភ័យដែរញាក់ដែរបាទឃើញហ៎សុទ្ធល្អណាស់បាទឃើញអត់មិនមែនខ្លាំងខ្លាយគឺរបស់សុទ្ធហ្មងនៅនេះក្រុងឆ្អឹងមែនតែនហ្មងនៅប៉ុន្តែអត់មានណាហ៊ានយកទេសិតតែកាមេរ៉ាគេដាក់ពេញបាទបងប្អូនឃើញហើយអានេះស្គៀមបាទថ្មិញអស់ស្គៀមវាបាទនឹងមកយកឆ្លាក់ធ្វើជាព្រះបាទប្រើទៅចែកជុំមកបាទហើយមិនមែនរបស់ជាប់ទេបាទបាទសូមបងប្អូនឃើញតែតាមដានណា VCN បាទមើលនេះសុទ្ធល្អណាស់នេះប៉កាយស័ក្តិសិទ្ធរបស់នេះប្រើទៅចែកជុំមកបាទបាទអរគុណបាទនេះគ្រូចាក់ចាំតួនេះមិនមែនជាប់ទេបាទគួរជ្រូកទឹកកន្លែងនេះកន្លែងជ្រូកបាទតម្រៃទឹកបាទនេះគេហៅសត្វល្មៀសបាទសត្វអត់ហ្នឹងមែនល្មៀសតម្រៃទឹកច្រឡំតម្រៃទឹកបាទបាទនេះសត្វល្មៀសបាទសត្វល្មៀសតម្រៃទឹកបាទ